ក្នុងឱកាសនៃកិច្ចប្រជុំសមាញ់ប្រចាំសប្តាហ៍ថ្នាក់ដឹកនាំក្រសួងពាណិជំន ೀಯ នាព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2021ដែលមានការចូលរួមប្រជុំផ្ទាល់និងតាមប្រព័ន្ធអនឡាញជាលក្ខណៈ Hybrid អាយ៉ដាមអ៊ីសុផន់អនុរដ្ឋលេខាធិការនឹងជាណែនាំពីក្រសួងពាណិជំន ೀಯ បានជម្រាបជូនពីលទ្ធផលសំខាន់ៗមួយចំនួនដែលរួមមានប្រសាសន៍ណែនាំរបស់អាយ៉ដាមខៀវកញ្ញារិទ្ធជូនដល់ບັນដាថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានទាំង5ចំណុះឱ្យក្រសួងពាណិជំន ೀಯ ត្រូវបន្តពង្រឹងប្រសិទ្ធភាព ការងារនៅក្នុងបរិបទកូវីដ -19 ពិសេសប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិក្នុងការធ្វើយ៉ាងណាបន្តផលិតកម្មវិធីផ្សាយបដយកាកម្មវិធីព័ត៌មានកិច្ចសំភាសន៍ជាមួយថ្នាក់ដឹកនាំនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដកដងបញ្ហានិងព្រឹត្តិការណ៍ថ្មីៗដែលកើតមានឡើងនៅកម្ពុជាដើម្បីផ្សព្វផ្សាយជូនដល់សាធារណជនឱ្យបានជ្រាបទាន់ពេលវេលា នៅក្នុងឱកាសនៃកិច្ចប្រជុំនោះដែរឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំទាំង5គណៈនាយកដ្ឋានព្រមទាំងឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការទទួលបន្ទុកកិច្ចការងារតាមជំនាញនីមួយៗបានធ្វើរបាយការណ៍ជំរាបជូនពីវឌ្ឍនភាពការងារសំខាន់ៗដែលសម្រាប់អនុវត្តបានក្នុងមួយសប្តាហ៍កន្លងមកនេះនឹងបានលើកពីផ្នែកការសកម្មភាពការងារដែលត្រូវបំពេញនៅសប្តាហ៍បន្ទាប់ទៅមុខទៀតឲ្យទទួលបានលទ្ធផលថ្មីៗបន្ថែមទៀត ឆ្លៀតក្នុងឱកាសនៃកិច្ចប្រជុំនោះអាយ៉ដាមខៀវកញ្ញារ៉េតបានវាតម្លៃខ្ពស់ចំពោះលទ្ធផលការងារទាំងឡាយដែលថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ផ្នែកគ្រប់ជំនាញ សម្រេចអនុវត្តបានក្នុងរយៈពេលកន្លងមកនេះប្រកបដោយប្រសិទ្ធភាពទៅលើផ្នែកកាដែលត្រូវអនុវត្តនៅក្នុងសព្ដាបន្តទៅមុខទៀតដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រនិងកិច្ចការងារសំខាន់សំខាន់ដែលរាជរដ្ឋាភិបាលនិងក្រសួងព័ត៌មានបានដាក់ចេញទូទាំងប្រទេសជាតិកំពុងថត់ក្នុងបរិបត្តិ Covid-19 ក៏ដោយបើតាមការបញ្ជាក់របស់អាយ៉ាដាំមីសសុភ័នបានលើកដង្ហែថាអាយ៉ាដាំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានចម្រុញដល់អគ្គនាយកដ្ឋានត្រួតជឿជាតិកម្ពុជា ក្នុងការធ្វើកិច្ចសហការជាមួយមន្ត្រីពត៌មានខេត្តដែលជាប់ព្រំដែនដើម្បីឲ្យការផ្សព្វផ្សាយបានកាន់តែទូលំទូលាយតទៅតឹងដំណើការនៃសមត្ថភាពការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដូសទី3ដល់មន្ត្រីជួរមុខដែលមានហានិភ័យខ្ពស់ចំពោះមេរោគបម្លែងដេតាដែលកំពុងមានការឆ្លងរីករាលដាលជាច្រើនជាមួយគ្នានេះផ្សព្វផ្សាយពីការចាក់វ៉ាក់សាំង Johnson Johnson ដល់បណ្ដាបងប្អូនប្រជាពលរដ្ឋជនជាតិភៀតិចស្របតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចដិជោហ៊ុនសែនទន្ទឹមនេះដែរក៏ត្រូវផ្សាយពីសកម្មភាពរបស់រដ្ឋាភិបាលរាជធានីខេត្តក្នុងការត្រៀមរៀបចំទទួលបងប្អូនប្រជាពលករខ្មែរដែលមកពីប្រទេសថៃមកស្នាក់នៅមណ្ឌលរៀបចំសម្រាប់ធ្វើចតាល័យស័កដែលជាការបង្ហាញពីកិច្ចកិតខំប្រឹងប្រែងរបស់អាញាធរដែនដីគ្រប់លំដាប់ថ្នាក់ ក្នុងការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋតាមបីធ្វើយ៉ាងណាគុំអោយមានការឆ្លងជំងឺโควิดចូលក្នុងសាគមកាន់តែច្រើនដោយកាត់បន្ថយនៅកម្រិតទីបអាយ៉ដំរដ្ឋមន្ត្រីខៀវកញ្ញរិតក៏បានលើកឡើងនៅពីបឆ្លាតវៃរបស់សម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការប្រយុទ្ធប្រឆាំងការឆ្លងរាដានៃជំងឺโควิด19 ដោយបានដាក់ចេញនៅផ្នែកការសកម្មភាពការងារយ៉ាងច្បាស់លាស់ក្នុងការស្វែងរកនៅវាសាំងមកចាក់ជូនបងប្អូនប្រជាពលរដ្ឋបានយ៉ាងច្បរលរហូតដល់ពេលនេះបានឈានទៅធ្វើការចាក់វាសាំងដូសទី3ជាដូសជំរុញដល់កងកម្លាំងនិងមន្ត្រីជួរមុខដែលកំពុងបំពេញការងារយ៉ាងសកម្ម ក្នុងកិច្ចការងារប្រយុទ្ធប្រឆាំងជំងឺកូវីដនៅតាមព្រំដែននៃប្រទេសកម្ពុជាដែរទាំងនេះបានបញ្ហាពីការយកចិត្តទុកដាក់ពីប្រមុខថ្នាក់ដឹកនាំចំពោះសុខមាលភាពរបស់ប្រជាពលរដ្ឋទូទៅតាមរយៈការចាក់វ៉ាក់សាំងដើម្បីការពីខ្លួនពីការឆ្លងរីដានៃជំងឺកូវីដ19សម្រាប់ដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19នេះនៅកម្ពុជាបានចាក់ជូនប្រជាពលរដ្ឋបានយ៉ាងច្រើន បាវប្រៀបធៀបជាមួយបណ្ដាប្រទេសមួយចំនួនក្នុងតំបន់គឺប្រជាជននៅមិនទាន់ទទួលបានការជោគវាសនានេះនៅឡើយនោះទេអ ᱭ តដំរដ្ឋមន្ត្រីបានណែនាំដល់គណៈកម្មការបោះពំសឿភូកម្ពុជា2021ក៏ដូចជាស៊ឿភូបង្ហាញ់ពីកិច្ចកិតខំប្រឹងប្រែងរបស់ក្រសួងពាណិជំនាញ ក៏ដូចជាអ្នកសារព័ត៌មានក្នុងការចូលរួមប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 ដោយរហូតមកដល់ពេលនេះសិពភៅដ៏មានសារៈសំខាន់បានឈានមកដល់ដំណាក់កាលចុងក្រោយជិតបញ្ចប់ដើម្បីធ្វើការបោះពុម្ពឲ្យសិពភៅខាងលើនេះមានគុណភាពច្បាស់ល្អនិងចេញជារូបរាងនៅមុនដំណើការនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុប ASEAN លើកទី13នាខែវិច្ឆិកាខាងមុខនេះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំ អយុដមបានបញ្ជាក់ថាស៊ុភូវនេះបានបង្ហាញពីសកដានុពលនិងមានអត្ថប្រយោជន៍ដ៏សំខាន់នៃប្រទេសកម្ពុជាក្នុងស្្នាដៃរបស់មន្ត្រីក្រសួងព័ត៌មានដែលបានថតរូបភាពល្អជាច្រើនមកចងក្រងជាស៊ុភូវកម្ពុជា2021នេះឡើងសម្រាប់អង្គភាពផ្សព្វផ្សាយរបស់រដ្ឋទាំង៣គឺទូរទស្សន៍ជាតិកម្ពុជាវិទ្យុជាតិកម្ពុជា ទីប្រឹក្សាព័ត៌មានកម្ពុជាត្រូវបន្តការយកចិត្តទុកដាក់ក្នុងការប្រោរប្រាសពីបិ ቀ បិចសរសេរនិងអានឲ្យបានត្រឹមត្រូវតាមសូសัพท์នៃពីនីមួយៗសម្រាប់ការផ្សັບផ្សាយព្រោះថាប្រព័ន្ធផ្សັບផ្សាយរបស់ជាតិត្រូវប្រោរពីឲ្យបានត្រឹមត្រូវតាមក្បួនវេយចកសម្រាប់អនុគណៈកម្មការព័ត៌មាននិងផ្សັບផ្សាយសម្រាប់កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុប ត្រូវបន្តសហការជាមួយនឹងក្រសួងស្ថាប័នពពកក្នុងការផ្សព្វផ្សាយព្រឹត្តិការណ៍ផ្សេងផ្សេងតេតតងកិច្ចប្រជុំអេសៀមដែលត្រូវធ្វើឡើងតាមប្រព័ន្ធអនឡាញសម្រាប់អគ្គនាយកដ្ឋានពាណិជ្ជកម្មនិងសារទទួលត្រូវបង្កើតក្រមការងារដើម្បីធ្វើកិច្ចសហការជាមួយនឹងក្រុមហ៊ុន TikTok ដែលជាបណ្ដាញផ្សព្វផ្សាយសង្គមដ៏ពេញនិយមមួយនាពេលបច្ចុប្បន្ននេះដើម្បីធ្វើការផលិតស្ពតអប់រំមួយចំនួនស្ដីពីបញ្ហានៃចជំងឺ Covid-19 សម្រាប់ជាការផ្សព្វផ្សាយនៅក្នុង TikTok នេះផងដែរអគ្គនាយកដ្ឋានទីផ្នែកសារព័ត៌មានកម្ពុជា AKP កราวពីការផ្សាយតាមប្រព័ន្ធ YouTube គេហទំព័រនិងប្រព័ន្ធផ្សព្វផ្សាយសង្គម Facebook គឺត្រូវពង្រីកបណ្ដាញរបស់ខ្លួនបន្ថែមទៀតនៅក្នុងប្រព័ន្ធ Twitter ឆ្លៀតក្នុងឱកាសនៃកិច្ចប្រជុំនោះដែរអាយ៉ដ៉មរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានជំរុញលើកទឹកចិត្តដល់មន្ត្រីក្រសួងពាណិជំនីពិសេសអ្នកយកពាណិជំនីនៅក្នុងអធិបាធិបាយត្រូវបងការណ៍ជំនាញឲ្យបានរឹងមាំទៅតាមវិស័យនីមួយៗដូចជាសេដ្ឋកិច្ចពាណិជ្ជកម្មអប់រំជាដើមដើម្បីធ្វើយ៉ាងណាប្រែក្លាយខ្លួនឲ្យទៅជាអ្នកដែលធ្វើការវិភាគទៅលើជំនាញទាំងនោះឲ្យបានទៅថ្ងៃអនាគត ស្របតាមអនុសាសណៃនំរបស់ប្រមុខរដ្ឋាភិបាលសម្ដេចអគ្គមហិមហ៊ុនសែនដែលសម្ដេចចង់ឲ្យអ្នកសារព័ត៌មានកម្ពុជាខ្លាយជាអ្នកវិភាគដ៏ល្អទាំងក្នុងព្រឹត្តិការណ៍អន្តរជាតិបានផងដែរ